ស្ត្រីជាប្រពន្ធលួចរត់ទៅម្ខាងដើម្បី call ទូរស័ព្ទទៅជំនួយការប្រុសនឹកស្មានមិនដល់ថានាងភ្លេចកាស Bluetooth នៅលើតុបុរសជាប្តីមានការសង្ស័យក៏ពាក់កាសដើម្បីស្ដាប់ថាតើអ្នកទាំងពីរនិយាយអ្វីខ្លះ មិនមែនប្រាប់ហើយទេយប់នេះខ្ញុំត្រូវនៅកំដរប្តីខ្ញុំ អូនសម្លាញ់បងនឹកអូនណាស់ យប់មិញនៅក្នុងឡានមិនទាន់ឲ្យម្ដងហើយទេ ពាក្យសម្ដីទាំងនេះប្រៀបដូចជាម្ជុលចាក់ទម្លុះបេះដូងរបស់គាត់គាត់បានដោះកាសចេញដោយកំហឹងហើយក្រោកដើរចេញភ្លាមប្រពន្ធគិតថាប្តីគ្រាន់តែប្រច័នទើបគិតចង់ត្រឡប់ទៅផ្ទះលួងលោមគាត់វិញមិននឹកស្មានថាបុរសជាប្តីបានប៉ះចំស្រោមជើងពណ៌ខ្មៅមួយនៅក្នុងឡានប្រពន្ធពេលប្តីសួរនាំនាងក៏ប្រញាប់ឆក់យកមកវិញនាងក៏ហកថាមិត្តភក្តិជិះឡានកាលពីលើកមុនហើយជ្រុះទុកនៅទីនេះពេលនេះបុរសជាប្តីពិតជាអស់សង្ឃឹមចំពោះប្រពន្ធគាត់ទាំងស្រុងហើយថ្ងៃបន្ទាប់គាត់បានលាក់បាំងប្រពន្ធហើយលួចទៅកន្លែងធ្វើឯកសារលុបចោលរាល់ព័ត៌មានអត្តសញ្ញាណរបស់គាត់ទាំងអស់ដោយមិនស្ដាយស្រណោះបន្ទាប់មកគាត់សម្បត្តិយន្តហោះទៅក្រៅប្រទេសនៅមួយសប្តាហ៍ក្រោយគាត់សម្រេចចិត្តបាត់ខ្លួនពីពិភពលោករបស់ប្រពន្ធគាត់ជារៀងរហូតព្រោះនៅក្នុងក្រសែភ្នែកគាត់មនោសញ្ចេតនាដែលប្រែប្រួលគួរតែបោះចោលដូចជាសម្រាមអញ្ចឹងពេលយប់បុរសនោះត្រឡប់មកផ្ទះវិញដោយអារម្មណ៍សោកសៅគាត់យកចិញ្ចៀនរៀបការដែលតំណាងឲ្យក្តីស្រឡាញ់ដុតរលាយជាទឹកដាក់ក្នុងប្រអប់ពេលនោះប្រពន្ធត្រឡប់មកផ្ទះវិញទាំងកណ្ដាលអាធ្រាតដូចធម្មតាបុរសនោះបានហុចប្រអប់នៅក្នុងដៃទៅឲ្យប្រពន្ធដោយផ្ទាល់ហើយនិយាយថាវាជាកាដូភ្ញាក់ផ្អើលដែលគាត់រៀបចំសម្រាប់ហើយឲ្យនាងរងចាំ7ថ្ងៃទៀតទើបបើកមើលប្រពន្ធមានចម្ងល់ថាហេតុអ្វីត្រូវចាំដល់7ថ្ងៃក្រោយព្រោះប៉ុន្មានថ្ងៃទៀតជាខួបអាពាហ៍ពិពាហ៍7ឆ្នាំរបស់យើងនាងធ្វើជាមានអារម្មណ៍ខុសហើយនិយាយថា មួយរយៈនេះរវល់ការងារពេកទើបភ្លេចអស់ បុរសនោះមានអារម្មណ៍ថាវាជារឿងគួរឲ្យចង់សាច់ណាស់ដោយសម្លឹងមើលស្នាមនឹកដ៏ច្បាស់របស់ប្រពន្ធគាត់ដឹងច្បាស់ថាពាក្យថារវល់របស់នាងគឺរវល់នៅកំដរជំនួយការប្រុសប៉ុន្តែគាត់មិនបានជ្រើសរើសការលាតត្រដាងនៅនឹងកន្លែងនោះទេនៅពេលយប់ដែលប្រពន្ធកំពុងងូតទឹកជំនួយការប្រុសនោះបានផ្ញើសារមកដោយគ្មានការអៀនខ្មាស់អូនសម្លាញ់បងនឹងអូនអត់មានអូននៅក្បែរបងដេកមិនលក់សោះបើពេលនេះគឺជាថ្ងៃស្អែកក៏ល្អដែរបុរសជាប្តីទ្រាំលេងបានក៏ស្នើថាថ្ងៃស្អែកនឹងទៅកំដរប្រពន្ធនៅក្រុមហ៊ុនដោយចង់ដឹងថាជំនួយការប្រុសនោះមានភាពទាក់ទាញអ្វីខ្លះប្រពន្ធឮហើយក៏មានអារម្មណ៍ភ័យខ្លួនមែនបន្ទាប់មកឆ្លៀតពេលប្តីដេកលក់នាងក៏ប្រញាប់ផ្ញើសារទៅកាន់ជំនួយការ សម្លាញ់សម្លាញ់ ថ្ងៃបន្ទាប់ដើម្បីផ្គាប់ចិត្តប្តីនាង នាងបានរៀបចំផ្លែឈើនិងនំដែលគាត់ចូលចិត្តជាមុនដើម្បីបង្ហាញប្រាប់កូនចៅថាពួកគេស្រឡាញ់គ្នាខ្លាំងប៉ុណ្ណាបន្ទាប់មកនាងក៏ប្រញាប់រកលេសដើម្បីទៅណាត់ជួបជាមួយជំនួយការប្រុសមិននឹកស្មានថានាងប្រញាប់ពេករហូតភ្លេចទូរស័ព្ទនៅលើតុឃើញដូច្នេះប្តីក៏កាន់ទូរស័ព្ទបំណងយកទៅឲ្យនាងជាលទ្ធផលនៅត្រង់កែងផ្លូវគាត់បែរជាឃើញប្រពន្ធនិងជំនួយការកំពុងអោបគ្នាពេលនោះប្រពន្ធទទួលបានសារពីមន្ទីរពេទ្យថាបានមានផ្ទៃពោះ5សប្តាហ៍ជំនួយការបានឆក់យកទូរស័ព្ទពេលបានឃើញភ្លាមគេមានអារម្មណ៍ត្រេកអរជាខ្លាំងតែពួកគេមិនបានដឹងសោះថារឿងគ្រប់យ៉ាងត្រូវបានប្តីឈរនៅក្រៅទ្វារមើលឃើញទាំងអស់បន្ទាប់មកប្រពន្ធក៏ត្រឡប់មកការិយាល័យវិញនឹកស្មានមិនដល់ថាជំនួយការក៏បានដើរតាមចូលមកដែរដោយទឹកមុខសប្បាយចិត្តនិងអួតប្រាប់គេថាសង្សារខ្លួនមានផ្ទៃពោះហើយស្រីនោះភ័យខ្លាចគេដឹងទើបមានអារម្មណ៍ភិតភ័យយ៉ាងខ្លាំងមិនដឹងសោះថាប្តីរបស់ខ្លួនបានសម្រេចចិត្តចាក់ចេញបាត់ទៅហើយដូច្នេះទើបគាត់មិនបានលាតត្រដាងពួកគេជំនួយការយ៉ាងពិតជាក្មេងមានកម្លាំងមែនខ្លាំងជាងខ្ញុំទៅទៀតមែនទេប្រពន្ធភ័យខ្លាចជំនួយការនិយាយជ្រុលមាត់ក៏ប្រញាប់ដេញគេចេញទៅប៉ុន្តែរឿងនេះក៏បានដាស់តឿននាងដែរក្រែងលោថ្ងៃក្រោយពោះកាន់តែធំច្បាស់ជាលាក់លែងចិត្តហើយនាងគិតថាត្រូវប្រញាប់បំពេញកាតព្វកិច្ចជាប្តីប្រពន្ធជាមួយប្តីនាងម្ដងធ្វើបែបនេះទើបអាចឲ្យប្តីនាងទទួលយកកូននេះដោយមិនដឹងខ្លួនពេលនេះគ្រាន់តែទប់ការបីតុងដើម្បីជូនពរឲ្យថ្ងៃខាងមុខរបស់អ្នកជួបតែរឿងល្អនិងមានសំណាងធំមិនដឹងសោះថាប្តីរបស់នាងដឹងពីគម្រោងការនេះតាំងពីយូរមកហើយពេលត្រឡប់មកផ្ទះវិញនៅពេលយប់ប្តីបានដុតបំផ្លាញរូបថតទាំងអស់របស់ពួកគេកន្លងមករួមទាំងចំណងអាពាហ៍ពិពាហ៍7ឆ្នាំនិងក្តីស្រឡាញ់13ឆ្នាំផងដែរបានដុតបំផ្លាញចោលដោយសារការក្បត់របស់ប្រពន្ធគាត់យប់នោះនៅពេលប្រពន្ធមកបួលបុរសនោះក៏ច្រាននាងចេញដោយការខ្ពើមរអើមគាត់បានសួរនាងថាតើនៅចាំពាក្យសន្យាពេលរៀបការដែរឬទេប្រពន្ធបាននិយាយភ្លាមថាមួយជីវិតនេះស្រឡាញ់តែគាត់ម្នាក់បុរសនោះឃើញរោគពីខ្លាញ់ខ្លាយរបស់នាងហើយក៏មានអារម្មណ៍ថាខ្ពើមរអើមប្រពន្ធនៅមិនទាន់ដឹងទេថានេះជាការជួបគ្នាលើកចុងក្រោយជាមួយប្តីរបស់ខ្លួនថ្ងៃបន្ទាប់ពេលប្រពន្ធចេញទៅធ្វើការគាត់ក៏បានទូរស័ព្ទទៅមេធាវីឲ្យរៀបចំការលែងលះឲ្យបានលឿនបំផុតបន្ទាប់មកក៏យូវ៉ាលីចាក់ចេញពីទីក្រុងដ៏គួរឲ្យឈឺចាប់នេះដោយមិនងាយក្រោយរៀបចំចាប់ផ្ដើមជីវិតថ្មីរបស់ខ្លួនឯងនៅតាមផ្លូវទៅប្រលានយន្តហោះគាត់បានអូសឃើញការបង្ហោះរបស់ជំនួយការការកំដររយៈពេល3ឆ្នាំទេវតាតូចបានមកដល់ហើយអូនសម្លាញ់ហត់ហើយថ្ងៃអនាគតបងនឹងស្រឡាញ់បងនោះក៏បានប្លុកលេខទូរស័ព្ទប្រពន្ធនិងជំនួយការចោលយ៉ាងដាច់អង្ការរួចក៏បោះទូរស័ព្ទចេញទៅក្រៅបង្អួចឲ្យកង់ឡានកិនបែកខ្ទេចចំណែកឯប្រពន្ធវិញកំពុងជិះឡានសួនផ្លូវមកនាងកំពុងប្រញាប់ត្រឡប់ទៅផ្ទះដើម្បីប្រារព្ធខួបអាពាហ៍ពិពាហ៍7ឆ្នាំជាមួយប្តី ជប់ឡាន។